កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជា-កូរ៉េនិងចូលជាធរមាននៅថ្ងៃទី1ខែធ្នូខណៈដែលមន្ត្រីមានសុតិធិនិយមពីកំណត់លំហូរពាណិជ្ជកម្មទីបំផុតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជា-កូរ៉េនឹងចូលជាធរមាននៅថ្ងៃទី1ខែធ្នូឆ្នាំ2022ខាងមុខនេះជាអ្វីដែលក្រុមមន្ត្រីបានបង្ហាញពីសុតិធិនិយមពីកំណត់លំហូរពាណិជ្ជកម្មនិងការវិនិយោគរបស់កូរ៉េមកកាន់កម្ពុជា រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សុសាបានគូបញ្ជាក់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី CKFTA ផ្ដួចផ្ដើមឡើងដោយសម្ដេចតេជោហ៊ុនសែនក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់ប្រធានាធិបតី MOON JAE-IN នៃសាធារណរដ្ឋកូរ៉េមកកាន់ប្រទេសជាតិនៃកម្ពុជាកាលពីខែមីនាឆ្នាំ2019លោករដ្ឋមន្ត្រីមានសុតិធិនិយមថាកិច្ចព្រមព្រៀង CKFTA ដែលនឹងចូលជាធរមាននៅថ្ងៃទី1ខែធ្នូឆ្នាំ2022ខាងមុខនេះនឹងបង្កើនទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរនិងបង្កើតកលានុវត្តភាពនាំចេញថ្មីៗបន្ថែមទៀតកិច្ចព្រមព្រៀង CKFTA នេះនឹងបំពេញបន្ថែមទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានកូរ៉េនិងកិច្ចព្រមព្រៀង ASEAN ដែលមានស្រាប់ នៅក្រោមកិច្ចព្រមព្រៀង CKFTA កម្ពុជាបានបើកទីផ្សារចំនួន 89.09% នៃបន្ទាត់ពន្ធគយសរុប ខណៈដែលភាគីកូរ៉េបានបើកទីផ្សារចំនួន 95.03% នៃបន្ទាត់ពន្ធគយសរុប ក្នុងនោះកម្ពុជាអាចនាំចេញទំនិញក្នុងអត្រាពន្ធគយសូន្យភ្លាមៗ បន្ទាប់ពីកិច្ចព្រមព្រៀងចូលជាធរមាននៅថ្ងៃទី1ខែធ្នូឆ្នាំ 2022 ចំនួន 92.37% នៃបន្ទាត់ពន្ធគយសរុប កម្ពុជាបានផ្ដល់សច្ចាប័នលើកិច្ចព្រមព្រៀងទ្វេភាគីនេះនៅថ្ងៃទី 29 ខែមករាឆ្នាំ 2022 ខណៈដែលភាគីកូរ៉េបានបញ្ចប់នីតិវិធីផ្ទៃក្នុងរបស់ខ្លួននិងបានជូនដំណឹងមកកាន់កម្ពុជាតាមរយៈកំណត់ទូតចុះថ្ងៃទី 2 ខែតុលា ឆ្នាំ 2022 អនុប្រធានសភាពាណិជ្ជកម្មលោកអុកញ៉ាលឹមហេងបានមានប្រសាសន៍ឲ្យដឹងការពិភាក្សាថ្មីៗនេះថា ការចូលជាធរមាននៃកិច្ចព្រមព្រៀងសេរីកម្ពុជា-កូរ៉េនឹងជួយពង្រីកលំហូរពាណិជ្ជកម្មកម្ពុជាបន្ថែមទៀតជាមួយនឹងប្រទេសកូរ៉េជាពិសេសការនាំចេញផលិតផលកសិកម្មដែលភាគីកូរ៉េបើកចំហរទីផ្សារសម្រាប់កម្ពុជាកាន់តែទូលំទូលាយលោកបានបន្តទៀតថាផលិតផលកសិកម្មនឹងមានទីផ្សារធំជាមួយនឹងប្រទេសកូរ៉េធៀបជាមួយនឹងប្រទេសចិនដែលនេះជាការខិតខំប្រឹងប្រែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដើម្បីជំរុញការនាំចេញនិងលើកកម្
ក្រុមហ៊ុន Swire Coca-Cola ទិញយកក្រុមហ៊ុនផលិតផលនិងចែកចាយ Coca-Cola នៅកម្ពុជាបានសម្រេចជាផ្លូវការនៅថ្ងៃទី 25ខែវិច្ឆិកាឆ្នាំ 2022ក្រុមហ៊ុន Swire Coca-Cola ជាបុត្រសម្ព័ន្ធនៅក្រោមការគ្រប់គ្រងកាន់កាប់ទាំងស្រុងរបស់ក្រុមហ៊ុន Swire Pacific Limited បានប្រកាសនៅថ្ងៃនេះអំពីការបញ្ចប់បែបបទនីតិវិធីជាស្ថាពរក្នុងការទិញក្រុមហ៊ុនបុត្រសម្ព័ន្ធ Coca-Cola ដែលផលិតនិងចែកចាយនៅកម្ពុជាស្វាយអឺកូកាកូឡានិងទទួលបានការកាន់កាប់សិទ្ធិជាម្ចាស់ក្រុមហ៊ុនខេមបូឌៀបេវរេជខំពានីនិងចាប់ផ្ដើមដឹកនាំអាជីវកម្មនៅថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2022តទៅការទិញយកក្រុមហ៊ុននេះជាការបោះជំហានដំបូងរបស់ក្រុមហ៊ុន ស្វាយអឺកូកាកូឡាចូលតំបន់អាស៊ីអាគ្នេយ៍ដើម្បីពង្រីកអាជីវកម្មនៅក្នុងតំបន់ថ្មីៗមួយទៀតការបញ្ចប់ការទិញលក់ជាស្ថាពរនេះ លោកផាត្រីកហេលីប្រធានក្រុមហ៊ុន Swire Coca-Cola បានមានប្រសាសន៍ថាការបញ្ចប់កិច្ចព្រមព្រៀងទិញលក់ជាស្ថាពរនៅកម្ពុជាគឺជាការបោះជំហានដ៏ធំដំបូងបំផុតសម្រាប់ក្រុមហ៊ុន Swire Coca-Cola ចូលទៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងមានសេចក្តីសោមនស្សរីករាយក្នុងការចាប់ដៃធ្វើការជាមួយនឹងក្រុមហ៊ុនកាងារថ្មីហើយក៏មានក្តីរំភើបចំពោះសន្ទុះនៃការភាពរីកចម្រើននៃទីផ្សារភេសជ្ជៈនៅកម្ពុជាយើងមានភាពជឿជាក់ជាវិជ្ជមានចំពោ
Young men peep some and origree, the banting, your crum horn plat upon, and chai chai co cacola and the Cambodia, cheap plugger. Tam the jack bop is out, or about you, lurp nipe nichicam, deep sack, sass and wap cook gong, say wabamra, take the jun, number chavichi, digital, no clone of bump same saying, that young compung to a cheaper cam, both room chimun, some matter pitch and need, about crum kangi and the Cambodia toil, young number top, cook gong, tam the breakout of bar, take the jun, nung net yam the Cambodia, procop down the set of peep, which you mean, knows a hack gomuni. ក្រុមហ៊ុនស្វាយអឺកូកាកូឡាជាក្រុមហ៊ុនផលិតផលចែកចាយយុទ្ធសាស្ត្រមួយនៅក្នុងប្រព័ន្ធអាជីវកម្មរបស់ក្រុមហ៊ុនកូកាកូឡាហើយក្រុមហ៊ុននេះដែរមានប្រតិបត្តិការអាជីវកម្មនៅប្រទេសចិននិងផ្នែកខ្លះនៃភាគខាងលិចសហរដ្ឋអាមេរិកយើងមានជំនឿចិត្តថាក្រុមហ៊ុនស្វាយអឺកូកាកូឡាមានឆន្ទៈនិងសមត្ថភាពក្នុងការពន្លឿនភាពរីកចម្រើនបន្ថែមទៀតនៅក្នុងទីផ្សាររបស់កម្ពុជានេះបើយោងតាមការលើកឡើងរបស់លោកស្រីក្
กองตรุสีในขนมดอมบอนเกรียมีปรองเชิงกากระมีกาไว้ประหาดาวยนฮอตรอนอันยาโทนเลือกบรรทบดาวรุสีบานเดังท่าดอมบอนเกรียมีบารองกาไว้ประหายนฮอตรอนในทั้งไงองคีซับดานีแต่บ้านจมรุ่งเอาติกรงมูสกูดักเอากองตรุสบักลวนในขนมดอมบอนมวยนี่ปรองเชิงกานี่เป็นยงตามการเจมส์ไซด์ดับบอตี้พนักงานซาประมีน AFP ในทั้งไงปุ่นตีมาเผยใบคายวิจการชั้นนำปีพ่อมาเผยปีการวิประหาดาวยนฮอตโรนคังเลือการเป็นลางจอมเปย์ได้ติกรองกิวประกาศเจ้าจุ่มเนี่ยขนมกาวิดันดามบานตะได้หมกวิ่งจีบันโตบันตอบนังในใต้ปนมาทั้งไงปนองกราวติกรองบูสกูในใยถ่าคลุนกับปุ้งปังเริงกองตอบในขนมดับบอนกรีเมียทลายขนมซาบุยบังฮอตเลือบันได้ตำแหน่งตำแหน่งสังกุมเทเลกราฟลูกมิคาเอลวัสโปซาเยลจีอภิบาลดับบอนโรตบาลเซวาสโตโปลในขนมดับบอนกรีเมียบันกู้บันเช็ดยังโดยชนอถ่าปัจจิมินกาวิประหาดาวยนฮอตโรนประปอนกาปีได้ในการระบายยืงกับปุ้งดำนากาขนมปีปัจจบอนโลกมันท้ายท่ายนฮอตโรนปีเกลื่อนเติมบันบังตมเหลี่ยห้อยมันมีนเฮท่าราชนาสมปอนซิเวลรองกาโคดข้าดูตีหนังบ้านของปีวันนี้พองได้เอาประชิดจุนและซาเพียบสงบสงัด